គំនិតចិត្តអោររំលំអីតើបធូស្បោយជំងឺចាស់អៀងជាលាធ្លាក់ខ្លួនឈឺជំងឺសាហាវជាងមុនទៀតរហូតនិយាយរវើររវាយតើបតែធូស្បោយជំងឺចាស់អៀងជាលាធ្លាក់ខ្លួនឈឺជំងឺសាហាវជាងមុនទៀតរហូតនិយាយរវើររវាយកាលពីមួយរយៈមុនក៏ឡងទៅលោកអៀងជាលាបានធ្វើឲ្យមហាជនអ្នកគាំទ្រ ក៏ដូចជាអ្នកសិល្បៈរួមអាជីពមានការប្រួយយ៉ាងខ្លាំងម្ដងរួចហើយក្រោយឃើញលោកធ្លាក់ខ្លួនឈឺធ្ងន់ដោយមានបញ្ហាសួតងនធ្ងោត្រូវសម្រាប់ព្យាបាលមន្ទីរពេទ្យជាច្រើនថ្ងៃម្យ៉ាងវិញទៀតគេសង្កេតឃើញថាតារាប្រុសរូបនេះចាប់តាំងពីធ្លាក់ខ្លួនឈឺមករាងកាយរបស់លោកហាក់មានសភាពស្គមស្គាំងខ្លាំងប៉ុន្តែក៏បានធូរស្បើយទៅវិញអស់មួយរយៈនៅឡែកក្រោយពីធូរស្បើយ២ជំងឺ នឹងធ្វើការងារសិល្បៈវិញបានមួយរយៈនោះស្រាប់តែនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2022នេះបានទទួលដំណឹងថាលោកអៀងចិនឡាកម្ពុងធ្លាក់ខ្លួនឈឺធ្ងន់ម្ដងទៀតប៉ុន្តែលើកនេះហាក់មានសភាពធ្ងន់ធ្ងរខ្លាំងជាជំងឺរលាកក្រពះក្បាលដែលពេលនេះបណ្ដាលឲ្យលោកដេកស្តុកស្ដឹងលើគ្រែប៉ែតនិងនិយាយរវើរវាយលែងដឹងអ្វីហើយនេះបើតាមការជូនដំណឹងតាមរយៈបណ្ដាញសង្គម របស់បងប្អូនប្រុសបង្កើតរបស់លោកអៀងចិនឡាគឺពិធីកសុខរាសីបានរៀបរាប់ថាបងប្រុសខ្ញុំគាត់ឈ្មោះអៀងចិនឡាគាត់ជាតារាចម្រៀងពេលនេះគាត់ឈឺធ្ងន់ជំងឺរលាកក្រពះក្បាលលែងនិយាយដឹងអីហើយរវើរវាយបាត់បងកាចំចាំសូមអធិស្ឋានផងសម្រាប់បងប្អូនអ្នកហៅគាត់ទៅធ្វើការងារទាំងប៉ុន្មានក្រោយពីឃើញបែបនេះមហាជនអ្នកគ្រប់គ្រង ក៏ដូចជាអ្នកសិល្បៈជាច្រើនហាក់ភញាក់ផ្អល់តក់ស្លុតជាខ្លាំងនិងបង្ហាញពីការព្រួយបារម្ភអណិតចំពោះដារ៉ាប្រុសរូបនេះគ្រប់គ្នាព្រមទាំងធ្វើការជួនពលដល់រូបលោកឲ្យឆាប់ជាសះស្បើយពីជំងឺមួយនេះផងដែរចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ